ជំរាបសួរពុកម៉ែបងប្អូនខ្ញុំបាទម្ចាស់ Channel អុកផល្លីងក្នុងថ្ងៃនេះខ្ញុំបាទបាននាំមកនៅថ្នាំបុរាណខ្មែរមួយដែលអាចព្យាបាលជំងឺឫសដូងបាទបើបងប្អូនយល់ថាមានប្រយោជន៍សូមពុកម៉ែបងប្អូនជួយ Share ឬចុច Subscribe ដើម្បីបានវីដេអូថ្មីៗពីខ្ញុំបាទសម្រាប់ថ្នាំបុរាណខ្មែរសូមពុកម៉ែបងប្អូនព្យាយាមជារៀងរាល់ថ្ងៃនឹងបានលទ្ធផលពេលនេះមិនឲ្យខាតពេលយូរខ្ញុំនឹងរៀបរាប់ពីថ្នាំរដូងបាទដើមកោះដើមកោះជាប្រភេទដើមឈើម្យ៉ាងដ៏ធំភាគច្រើនសម្បូរនៅតំបន់ភ្នំសម្រាប់ធ្វើថ្នាំរដូងបាទបងប្អូនជួសឬសម្បកដើមកោះដំបូកនៅលើសម្បកដើមកោះវិធីធ្វើគឺយើងប្រើបែបស្ពង់បងប្អូនប្រាកដជាដឹងហើយថាស្ពង់របៀបណាវិធីប្រើស្ពង់រៀងរាល់ថ្ងៃមួយថ្ងៃពីរដងព្រឹកល្ងាចបងប្អូនព្យាយាមធ្វើតាមពិធីនេះនឹងឃើញលទ្ធផលខ្ញុំបាទជូនពរពុកម៉ែបងប្អូនជាពីជំងឺនានាសូមអរគុណ។